សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគ្រូមានលំហាត់ចំនួន3ទៀតសម្រាប់ត្រៀមប្រឡងបាក់ឌុបហើយនឹងប្រឡងប្រជែងផ្សេងដូចជាប្រឡងពេទ្យប្រឡងហារុកអីបាទអញ្ចឹងឥឡូវនេះលំហាត់ទាំង3នេះគឺយើងអាចមើលខ្លួនឯងឥឡូវមកមើលដំណោះស្រាយជាមួយគ្រូគឺលំហាត់ទី1គឺលំហាត់កគណនា limit x ខិតចិត្តបូកអណន្តនៃកន្សោមប៉ុណ្ណឹងអញ្ចឹងពេលដែល x ខិតចិត្តបូកអណន្តអាខាងមុខខិតចិត្តបូកអណន្តអានេះខិតចិត្តបូកអណន្តតែដោយសារមានសញ្ញាដកអញ្ចឹងគេហៅថារៀងមិនកំណត់អណន្តដកអណន្តពេលប្រឡងបងអូនទៅសេរៀងមិនកំណត់ផងសេចូលផងដើម្បីលួងចិត្តអ្នកកែកុំឲ្យគេកាត់បន្ទុកយើងអញ្ចឹងមានន័យថាកន្លែងនេះគឺខ្ញុំបូក x ហើយខ្ញុំដក x វិញយើងសង្កេតមើលពីនេះមកដល់នេះគឺខ្ញុំដាក់នេះដក x អានេះបើសិនខ្ញុំគុណសញ្ញាដកចូលវាបូក x អញ្ចឹងបូក x ទៅពេលដកអានេះ x ទៀតវា0ដដែលទេបាទអញ្ចឹងមកដុំនេះវាចូលរៀងអណន្តដកអណន្តហើយមកដុំនេះក៏ចូលរៀងអណន្តដកអណន្តដែរអញ្ចឹងយើងអត់អាចទាញដឺក្រេធំជាកតាទេដោយសារទាញទៅវាចូលរៀងអណន្តគុណ0ហើយដោយសារនេះតម្លៃវានៅត្រង់តួដឺក្រេខ្ពស់គឺ x គីបអញ្ចឹងវាចូលរៀងអណន្តគុណ0ដោយសារវាស្មើមេគុណនេះដែរពេលចេញមកក្រៅណាហើយសញ្ញាដកអាក្រៅសញ្ញាបូកអញ្ចឹងវា0បាទវា0អញ្ចឹងយើងគុណកន្សោមបំពេញនេះយើងចាត់ទុកអានេះដូច a នេះចាត់ទុកដូចតួ b អញ្ចឹងគុណកន្សោមបំពេញប៉ុណ្ណឹងទៅនេះ a ការ៉េបូក ab បូក b ការ៉េបាទយើងចាត់ទុករ៉ាឌីកាល់ទី3នៃមួយឈុតហ្នឹងជាតួ a ចំណែក x ចាត់ទុកដូចតួ b មកចំណែកភាគយកខាងលើនេះយើងគុណកន្សោមបំពេញនឹងប៉ុណ្នេះដែរប៉ុន្តែគុណទៅវាចូលរូបមន្ត a គីបដក b គីបបងអាចកាត់កន្លែងហ្នឹងបន្តិចបានណាអញ្ចឹងចូលមកអានេះគីបដែរអានេះក៏គីបដែរបាទអញ្ចឹងអានេះសម្រួលមួយរ៉ាឌីកាល់ទី3ចេញមកបានប៉ុណ្នេះហើយអានេះបាន x គីបចំណែកមកដុំនេះវិញយើងគុណកន្សោមឆ្លាស់វាទៅឆ្លាស់ទៅគឺអានេះសញ្ញាដកឆ្លាស់វាសញ្ញាបូកឆ្លាស់ទៅអាលើគុណប៉ុណ្ណឹងដែរវាចូលរៀង a ដក b កតា a បូក b អញ្ចឹងវាបាន a ការ៉េដក b ការ៉េអញ្ចឹងមកអានេះសម្រួលមួយរ៉ាឌីកាល់ចេញមកបានប៉ុណ្នេះហើយដកហ្នឹង x ការ៉េចំណែកខាងលើនេះយើង x គីបដក x គីបហ្នឹង0បាតបាទ x គីបដក x គីប0បាតហើយអាតួនេះវិញគឺខាងក្នុងនេះយើងទាញ x គីបជាកតាទាញ x គីបជាកតាចេញមកបាន x ប៉ុន្តែដោយសារវាជាប់អាការ៉េនេះជាប់អាការ៉េអញ្ចឹងអានេះវាសល់ x ការ៉េទៅបាទហើយយើងទាញ x ការ៉េជាកតាមកបាទកន្លែងហ្នឹងគឺយើងអាចមើលបន្តិចបានណាអានេះទាញ x ការ៉េជាកតាសល់1ហ្នឹងហើយសល់1ហើយអាខាងក្នុងនេះយើងចេញ x គីបមកដែរគុណទៅវាបាន x ការ៉េហើយអញ្ចឹងទាញ x ការ៉េមកបាត់កន្លែងហ្នឹងគ្រូកាត់បន្តិចណាគ្នាយើងមើលផងចំណែកតួនេះវិញអូភ្លេចប្រាប់គ្នាយើងកន្លែងហ្នឹងយើងអាចបញ្ចូលលីមីតមកតួបានណាបញ្ចូលលីមីតមកតួនេះហើយយើងបញ្ចូលលីមីតមកតួនេះទៀតបាទបញ្ចូលលីមីតមកតួនឹងទៀតទៅអញ្ចឹងបានយើងដាក់លីមីតចូលហ្មងទៅណានេះហើយខាងលើទូទាត់ទៅ x ការ៉េដក x ការ៉េ0បាតចំណែកខាងក្រោមយើងទាញ x ការ៉េជាកតាចេញមកបាន x ហើយយើងទាញ x មួយវគ្គទៀតណាទាញ x មួយវគ្គទៀតទទួលបានប៉ុណ្នេះបាទទទួលបានប៉ុណ្ណឹងនៅក្នុងនេះគឺយើងសម្រួល x ការ៉េចោលសល់3នៅលើប៉ុណ្នេះហើយអានេះសម្រួល x ចោលប៉ុន្តែគ្នាយើងអាចសេថែមមកបន្ទាត់ទៀតទៅខ្ញុំសុំកាត់បន្តិចដែរកន្លែងហ្នឹងណាពេល x ខិតចិត្តបូកអណន្តអានេះសម្រួលចោលបាត់អស់ហើយវាសល់ប៉ុណ្នេះបាទយើងទទួលបានប៉ុណ្នេះហើយសម្រាប់កន្សោមនេះវិញយើងសម្រួល x ចោលចំនួនអណន្តបូកអណន្តចូលទៅសល់
បានប៉ុណ្នេះដែរចឹងចម្លើយចុងក្រោយយើងទូទាត់ទៅឃើញ2ចឹងគ្នាយើងសន្និដ្ឋានប្រាប់គេផងលីមីតនឹងស្មើ2ណាបាទបងប្អូនមើលលំហាត់ខគឺអីលំហាត់ខ A គឺគណនាលីមីត x ខិតជិត0នៃកន្សោមខាងលើហ្នឹងបាទសម្រាប់ខាងលើហ្នឹងវាខិតទៅរក0ណាដោយសារពេល x ខិតជិត0 cos 0គឺស្មើ1ខិតជិតលេខ1ហើយក្រោម sin 0 0ដែរអញ្ចឹងគឺលីមីតហ្នឹងមានរាងមិនកំណត់0លើ0ដាក់ផងអញ្ចឹងខ្ញុំណែនាំកន្លែងនេះខ្ញុំណែនាំថាយើងប្រើរូបមន្ត1ដកកុសអុយស្មើ2ដង sin ក្រេអុយលើ2ចឹងនាំឲ្យយើងទាញបានអា1ដកកុស 4x នេះវាស្មើ2ដង sin ការ៉េ 4x ចែកជា2បាទ 4x ចែកជា2សល់ 2x ចឹង a នេះគ្រូអាចសរសេរបានទៅជាបាទ1ដកកុស 4x នេះសរសេរមកបាន2ដង sin ការ៉េ 2x ចំណែកភាគបែងនៅស្ងៀមសិនយើងទុកដដែលហើយយើងបំលែងវាចូលរូបមន្តលីមីតអុយខិតជិត0នៃ sin អុយលើអុយស្មើ1អានេះរូបមន្តយើងបាទបំលែងចូលរូបមន្តហ្នឹងមកគឺអានេះ2 sin ការ៉េ 2x នេះយើងទុក2មកក្រៅមកហើយខ្ញុំដាក់ឲ្យដូចហ្មងដាក់ 2x លើកជាការ៉េយើងគុណនឹង 2x លើកជាការ៉េវិញចំណែកx sin 3x នេះ x sin 3x នេះគ្រូអាចដាក់ 3x ឲ្យដូចតម្លៃមុំដែរដាក់ 3x ឲ្យដូចតម្លៃមុំមកយើងគុណនឹង 3x វិញបាទគុណ 3x វិញមកគុណ 3x វិញមកគឺសម្រួលចោលស្មើដើមវិញស្មើដើមវិញអញ្ចឹងអានេះ 3x គុណនឹង x វាឡើង 3x ការ៉េបាទ 3x ការ៉េហើយឥឡូវ 2x ការ៉េដែរអញ្ចឹងចុងក្រោយយើងសម្រួល x ការ៉េនឹងចោលអស់មកបាទអញ្ចឹងកន្លែងនេះគឺគ្នាយើងអាចសេមកបន្ទាត់ទៀតស្មើអីនេះស្មើ2ដងលីមីត x ខិតជិត0នៃអីនៃ sin 2x នៅលើ 2x លើកជាការ៉េបាទ 2x លើ 2x លើកជាការ៉េគុណមួយអីគេគុណជាមួយនឹង4លើ3គុណជាមួយនឹង4លើ3 4លើ3នៃ sin 3x នៅលើ 3x នេះអាកន្លែងហ្នឹងគឺខ្ញុំអាចសរសេរ 3x ឬក៏សរសេរដូចគេសិនទៅក៏បាន sin 3x នៅលើ 3x អាហ្នឹងវាចេញមួយណាគ្នាយើងបាទចេញមួយតែប្រមាណវិធីរបស់ limit គេអាចបញ្ចូល limit ទៅភាគបែងនឹងបានដែរអត់មានបញ្ហាអីទេនេះបញ្ចូលមកចេះក៏បានដែរណានេះបញ្ចូល limit មកនេះទៀតក៏បានបាទអត់អីទេអញ្ចឹងអានេះគឺខិតទៅចិត្តលេខ1ហើយណាខិតចិត្តលេខ1នេះយើងទទួលបានប៉ុណ្នេះហើយចំណែកអានេះវា4លើ3ទៅយើងទទួលបានប៉ុណ្នេះមកហើយ sin 3x នៅលើ 3x អាហ្នឹងគឺខិតទៅចិត្ត1អញ្ចឹងយើងទូទាត់ទៅយើងឃើញចម្លើយ8លើ3បាទ8លើ3អញ្ចឹងក្នុងនេះគ្រូដាក់ limit បញ្ចូលហើយបងប្អូនអាចបញ្ចូល limit នេះមកវិញផងនេះ x ខិតចិត្ត0ឲ្យគេផងណាបាទយើងប្រើតាមលក្ខណៈ limit នេះតោះឥឡូវយើងមកមើលលំហាត់កូទាំងអស់គ្នាជាមួយគ្រូគឺ limit កូនេះពេល x ខិតចិត្ត1ភាគយកយើងខិតទៅចិត្ត0ចំណែកភាគបែងក៏ខិតចិត្ត0ដែរអញ្ចឹងវាមានរាងមិនកំណត់0លើ0
ចានេះយើងអាចពិនិត្យមើលមែនតើខែងច្រឡំបាទចាឥឡូវខ្ញុំបបែកភាគយកសិនខ្ញុំខ្ជិលសរសេរ limit ច្រើនដងយកភាគយកមកបំបែកដក 2026x នេះគ្រូអាចសរសេរទៅជាដក x ដក 2025x ហើយអានេះដកគុណចូល1ដក1ទៅវាបូក2025វិញអញ្ចឹងខ្ញុំទាញ x ជាកតាមួយមកបាន x ស្វ័យគុណ2025ដក1ចំណែកដក2025នេះកតា x ដក1នេះយើងទុកដដែលសិនហើយ x ស្វ័យគុណ2025ដក1នេះបងអូនបបែកមកបានប៉ុណ្នេះណាអាហ្នឹងយើងប្រើរូបមន្ត a ស្វ័យគុណ n ដក b ស្វ័យគុណ n តែករណី b ស្មើ1យើងអាចប្រើ a ស្វ័យគុណ n ដក1ចេះមកបបែកមកយើងទទួលបានប៉ុណ្នេះបាទទទួលបានមួយដុំហ្នឹងហើយបាទនេះទទួលបានប៉ុណ្ណឹងហើយវាមាន x ដក1អានេះក៏មាន x ដក1ដែរយើងទាញ x ដក1ជាកតាហើយមកនេះទាញជាកតាមកវាសល់ប៉ុណ្នេះបាទអញ្ចឹងចំណែកអាផលបូកនេះផលបូកនេះយើងសរសេរជាទម្រង់សិក្មាបានហើយអានេះវាសល់ x មួយទៀតណាយើងគុណ x ចូលទៅវាឡើង2025អា2023នេះគុណ x ចូលវាឡើង x ទៅគុណ2024ហើយ x គុណ11បាន x ណាបាទហើយអាខាងមុខណែ x នេះអានឹងវាមាន x ការ៉េមួយទៀតតែយើងសរសេរទម្រង់ switch ចុចទៅដក2025ទុកទៅដែរអញ្ចឹងមួយដុំក្នុងដង្កៀបហ្នឹងយើងអាចសរសេរជាទម្រង់សិក្មាបានគឺសរសេរសិក្មាការរត់ចាប់ពី1ទៅដល់2025ពេលជំនួសការចាប់ពី1ដល់2025ទៅវាស្មើប៉ុណ្ណឹងវិញអញ្ចឹងខ្ញុំជំនួសចូលក្នុង limit C យើងទទួលបានបាទកន្សោមភាគយកហ្នឹងជំនួសដោយប៉ុណ្ណឹងចូលមកនេះយើងទទួលបានប៉ុណ្នេះហើយចំណែកភាគបែងយើងទុកដដែលគឺ x ដក1លើកជាការ៉េស្រួល x ដក1មកកតាចេញសល់ x ដក1មកកតាទៀតហើយសិក្មាការពី1ដល់2025នៃ x ស្វ័យគុណការដក1ក្នុងហ្នឹងគ្នាយើងខ្ញុំណែនាំឲ្យប្រើរូបមន្ត x ស្វ័យគុណការដក1ស្វ័យគុណការដែរទៅក៏បានដែរណាបបែកមកបាន x ដក1មកកតាទៀតមកឈុតធំទៀតហើយស្រួល x ដក1ចោលតែក្នុងហ្នឹងខ្ញុំឲ្យយើងចំណាំចេះមួយពេល x ខិតចិត្ត1នៃ x ស្វ័យគុណការដក1លើ x ដក1វាស្មើការអាហ្នឹងតាមពិតយើងទាញសន្និដ្ឋានពីការកណនី limit ទម្រង់បែបហ្នឹងមកគឺវាស្មើនឹងតសនការឬក៏ស្មើបើស្វ័យគុណ n វាចេញចម្លើយនឹងតសន n អញ្ចឹងមកបាទអានេះជាទម្រង់កាត់ទេប៉ុន្តែបងប្អូនសម្រាយវែងបងប្អូនប្រើរូបមន្តa ស្វ័យគុណ n ដក b ស្វ័យគុណ n មកវគ្គទៀតដោយសារវាចូលរៀង0លើ0មកតង់ទៀតបាទអញ្ចឹងកន្លែងហ្នឹងខ្ញុំសុំកាត់បន្តិចណាអញ្ចឹងយើងទទួលបានសិក្មានេះចម្លើយវាដោយសារ limit នេះ limit ហ្នឹងវាស្មើការអញ្ចឹងបើ limit នៃប៉ុណ្ណឹងស្មើការអញ្ចឹងការរត់ចាប់ពី1ដល់2025បើយើងពលៀតមកគឺវាបានផលបូកប៉ុណ្ណឹងមានន័យថាយើងកណនីអា limit នេះសិននេះ limit នៃប៉ុណ្នេះ limit នៃ x ខិតចិត្ត1នៃ x ស្វ័យគុណការដក1លើ x ដក1ហើយអាហ្នឹងគឺសិក្មាវានៅតែសិក្មាខាងក្រៅតែនេះការរត់ចាប់ពី1ដល់2025នេះអញ្ចឹងដែលដូចគ្រូប្រាប់អញ្ចឹងថា limit នៃប៉ុណ្ណឹងគ្រូកាត់ដាក់ចម្លើយចេញការហ្មងណាបាទចម្លើយយើងស្មើការឥឡូវយើងសាកមើលយើងសាកពលៀតមើលសាកពលៀតមើលគឺបាន x ដក1កតា x ស្វ័យគុណការដក1បូក x ស្វ័យគុណការដក2បូកចុចបូករហូតដល់
x ស្វ័យគុណ1ហើយបូក1នៅលើ x ដក1នេះយើងពលាតចេះមកសម្រួល x ដក1ចោលសម្រួល x ដក1ចោលហើយជំនួស x ដោយ1ទៅវា1ស្វ័យគុណប៉ុន្មានក៏1ដែរបាទ1បូក1បូកចុចបូករហូតដល់1ចឹងមានន័យថាវាមានការតួចឹង1បូកគ្នាការតួគឺវាចេញការហ្នឹងហ្មងហើយបាទចេញការតែអានេះយើងគណនាតែ limit នៃអាម្ដុំខាងក្នុងនេះទេវាសល់អា sigma ខាងក្រៅនេះចឹងតំណាងឲ្យផលបូកការចាប់ពី1ដល់2025យើងពលាតមកបានប៉ុណ្នេះបាទបងអូនចង់កាត់ដាក់ចឹងហ្មងក៏បានសម្រាយដូចគូមិញក៏បានដែរហ្នឹងហើយចឹងតាមរូបមន្តផលបូកនេះជាផលបូកស្វីតនិពន្ធគឺ1បូករហូតដល់ n រូបមន្តខ្ញុំរំលឹកឡើងវិញវាស្មើ n កតា n បូក1លើ2ចឹងបើវាបូកដល់2025មានន័យថា2025កតាឲ្យ2025បូក1លើ2ហើយទូទាត់លេខហ្នឹងទៅឃើញប៉ុណ្ណឹងបាទចឹង limit នេះគឺចប់ត្រឹមប៉ុណ្ណឹងហើយមានចម្ងល់អីបងប្អូនអាច comment នៅខាងក្រោមវីដេអូគ្រូបានបាទនេះចូលរៀង0លើ0ដល់2វគ្គហើយរូបមន្តដើមរបស់វាគឺ a ស្វ័យគុណ n ដក b ស្វ័យគុណ n ហើយកន្លែងនេះយើងគ្រាន់តែជារូបមន្តមួយដែលយើងសម្គាល់ទេយើងធ្វើកាត់ទេបាទតែគ្រូ recommend ល្អអូនសម្រាយទៅក៏បានឬក៏ធ្វើតម្រងកាត់អញ្ចឹងបើខ្លាចគេមើលមិនយល់បាទអញ្ចឹងគ្រូ recommend ល្អគឺបងអូនសម្រាយទៅហ្នឹងហើយកុំកាត់ដោយគ្រូសម្រាយអានេះរក limit នៃប៉ុណ្ណឹងសិនដោយសារ limit នេះបើយើងសរសេរទៅវាស្មើអញ្ចេះស្មើនឹងបាទសំទោសស្មើនឹង sigma ការរត់ចាប់ពី1ដល់2025នៃ limit x ខិតចិត្ត1នៃ x ស្វ័យគុណការដក1លើ x ដក1បែបនេះចឹងហើយបានប្អូនគណនា limit ម្ដុំខាងក្នុងនេះទៅចម្លើយឃើញស្មើការណាហើយគូដាក់ថាកាត់ហ្មងបានស្មើការហ្មងចឹងទៅណាបាទអត់អីទេបើសម្រាប់គ្រូឲ្យត្រូវទាំងពីរបងអូនប្រើតាមណាក៏បានដែរគ្រាន់តែមួយកាត់មួយសម្រាយហ្នឹងហើយបាទអរគុណ